យកបងទៅទៅយកមើល ដោះស្លាបហើយបងប្អូនចិត្តដល់ថ្ងៃចាប់ហើយ យកយកតាក់ទៅយកអីអីវិញ ហើយអាចកដោបនេះហើយជីវិតអ្នកស្រុកស្រែមានតែប៉ុណ្ណឹង ថាសនេះថាសដាក់ស្មៅកិនឲ្យវាស៊ីចិត្តបានប្រមូលផលមកត្រង់ទៀតហើយសង្ឃឹមថាវាអត់ងាប់ទៀតចាស់ពូជធំធំល្អបងប្អូនចង់បានពូជពងយកទៅចិញ្ចឹមបន្តអីអាចតាក់ទងមកខាងខ្ញុំបាន យកមក នេះ ទៅ ជាស្មៅ ទៅ ដែរខាងប្អូន យក ដាំ មកទៅទៅ ដើម្បីដាក់ឲ្យកណ្ដូបស៊ីបងប្អូនចង់ចិញ្ចឹមចង់បានឆ្មៅយកទៅដាំអីខាងប្អូនក៏មានលក់ដែរ។